วิทยุไทยป๊อปส่งจูนកិច្ចសម្ភារจากប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងកម្មវិធីនៃការផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍ប្រចាំថ្ងៃនេះគឺមិនខុសពីថ្ងៃសុក្រមួយដងដែរចំពោះប្រធានបទគឺយើងលើកយកនៅដំណោះស្រាយមួយចំនួនដើម្បីស្វែងរកច្រកចេញអំពីបញ្ហាដែលជាប់គាំងនយោបាយក្នុងពេលសប្តាហ៍ថ្ងៃនេះរបស់ប្រទេសកម្ពុជាយកមកធ្វើការបកស្រាយជូនលោកអ្នកនាងស្ដាប់ជាបន្ទាប់ពីគណៈបកសង្គ្រោះជាតិឬក៏គណៈបកប្រជាជនកម្ពុជានៅត្រឹងមួយរយៈចុងក្រោយនេះមិនទាន់មានដំណោះស្រាយណាមួយឲ្យល្អប្រសើរនៅឡើយទេបន្ទាប់ពីការប្រើអំពើហិង្សាពីសំណាក់កងកម្លាំងប្រដាប់អាវុធរបស់រដ្ឋាភិបាលឯកបកលោកហ៊ុនសែនមកលើក្រុមបាតកោកម្មកររោងចក្រកាត់ដេរព្រះសង្ឃរួមទាំងប្រជាពលរដ្ឋស្លូតត្រង់ដែលស្រឡាញ់អំពើយុត្តិធម៌និងប្រកាន់របបប្រជាធិបតេយ្យពិតប្រាកដធ្វើការតវ៉ាទាមទារនៅសិទ្ធិសេរីភាពរបស់ខ្លួនកាលពីចុងឆ្នាំ2013និងដើមឆ្នាំ2014នេះចាស់ហើយចំពោះវាគ្មិនដែលអញ្ជើញចូលរួមនៅថ្ងៃនេះគឺត្រូវបានផ្ដល់កិត្តិយសពីលោកកែមលីដែលជាអ្នកស្រាវជ្រាវអភិវឌ្ឍសង្គមនិងជាអ្នកវិភាគបញ្ហាសង្គមដ៏មានប្រជាប្រិយមួយរូបផងដែរចា៎ដូច្នេះសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់កិច្ចសម្ភាសន៍សំណួរដេញដោលជុំវិញស្ថានភាពនយោបាយក្នុងពេលបច្ចុប្បន្ននៅកម្ពុជានិងដំណោះស្រាយថាតើត្រូវធ្វើយ៉ាងណាជាបន្តទៅទៀតដើម្បីទម្លុះទម្លាយនៅភាពជាប់គាំងនេះពីព្រោះថាការជាប់គាំងនយោបាយសពថ្ងៃធ្វើឲ្យមានផលប៉ះពាល់យ៉ាងខ្លាំងទៅដល់ជីវភាពរស់នៅរបស់ប្រជាពលរដ្ឋក៏ដូចជាវិនិយោគទុនមិនបានចូលមកបណ្ដាក់ទុននៅក្នុងប្រទេសកម្ពុជាចាដោយកិច្ចសម្ភាសក្រោមប្រធានបទខាងលើគឺមានលោកអ៊ិតសុខាជាអ្នកចោទសួរឆ្លើយឆ្លងទៅកាន់លោកកែមលីមានខ្លឹមសារដូចតទៅខ្ញុំបកករណាសូមក្រាបថ្វាយបង្គំព្រះសង្ឃគ្រប់ព្រះអង្គនិងសូមជម្រាបសួរអស់លោកអ្នកស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ទាំងអស់ជាទីមេត្រីបាទឥឡូវនេះលោកនៅក្នុងបន្ទប់ផ្សាយហើយខ្ញុំបាទសូមជម្រាបសួរតែម្ដងលោកកែមលីបាទសូមជម្រាបសួរហើយសូមជម្រាបសួរដល់ជនរួមជាតិបាទដោយលោកបានជ្រាបហើយអំពីស្ថានភាពនយោបាយនៅក្នុងប្រទេសកម្ពុជាដូចជានៅត្រឹងមិនទាន់មានសញ្ញាណាមួយជាវិជ្ជមានថានឹងអាចធ្វើការចរចាដោះស្រាយបាននៅឡើយទេប៉ុន្តែបើយើងមើលសកម្មភាពរបស់បងប្អូនពលរដ្ឋនៅតែមានសន្ទុះចង់ធ្វើបាតកម្មតវ៉ាដើម្បីទាមទារនេះទាមទារនោះប៉ុន្តែត្រូវបានបង្ក្រាបជាបន្តបន្ទាប់ចង់សួរថាដំណោះស្រាយនយោបាយនៅពេលនេះតើលោកវិភាគមើលថាតើត្រូវដោះស្រាយបែបណាចំពោះស្ថានភាពបែបនេះបាទសូមអរគុណខ្ញុំសូមបកស្រាយជូននៅស្ថានភាពនយោបាយមួយផ្លែតសិនហើយយើងនឹងចូលជ្រៅនឹងដំណោះស្រាយឬក៏រូបភាពផ្សេងៗនៅក្នុងស្ថានភាពសង្គមយើងជារួមយើងឃើញនាវាកម្ពុជាកំពុងតែធ្វើដំណើរដោយភាពផុយស្រួយបានន័យថាស្ថិតនៅក្នុងកាលៈទេសៈមួយដ៏លំបាកហើយមានគ្រោះថ្នាក់ខ្ពស់រួមទាំងរដ្ឋាភិបាលត្រូវទទួលនៅការប្រមានឬក៏ការផ្ដល់ជាអនុសាសន៍ជាច្រើនដែលខ្ញុំតែងតែនិយាយថាទទួលបាននៅការលឿងពីសហគមន៍អឺរ៉ុបពីសហរដ្ឋអាមេរិកហើយទទួលបានការកំហំពីប្រជាពលរដ្ឋកម្ពុជាផងដែរក្នុងកំឡុងបាតកម្មកោតកម្មកន្លងមកដោយសារអីយើងឃើញស្ថានភាពចុងក្រោយនេះមានការលំបាកហើយខ្ញុំសូមលើកឡើងនៅរឿងរ៉ាវ 4-5 ចំណុចដើម្បីបញ្យល់បងប្អូនអ្នកស្ដាប់ទី1ខ្ញុំធ្វើការប្រៀបធៀបអំពីល្ខោនបាសាក់ដែលគេលេងតាក់តែងឡើងដោយកេងនស័កតាក់តែងឡើងដោយកែវយឹតយ៉ាងអីគេមានតួចម្រុះតួនឹងមានតួឯកតួរងតួកំ ប្លែងតួយាយតាតួស្ដេចតួយៈតួកាចអីជាដើមហើយយើងឃើញកន្លងមកនេះយើងប្រើប្រាស់តែតួកាចបាញ់សម្លាប់អំពើហិង្សាប្រើដបងប្រើអីធ្វើបាបប្រជាពលរដ្ឋអាហ្នឹងគឺរឿងមួយដែលយើងមិនគួរប្រើប្រាស់ហើយហេតុអីបានយើងមានតួច្រើនតួឯកច្រើនតួកំសត់ច្រើនហើយតែយើងមិនបញ្ចេញមកយើងបញ្ចេញតែតួកាយតួសាហាវរបៀបនេះអាហ្នឹងរឿងមួយរឿងទី2នៅពេលដែលខ្ញុំឃើញស្ថានភាពថ្មីយើងនឹកឃើញទៅដល់ស្ថានភាពតាំងពីដំបូងការសម្លាប់ប្រជាពលរដ្ឋការបង្កាយគ្រាប់បែកការបង្ក្រាបបាតកម្មការបាញ់សម្លាប់នៅស្ទឹងមានជ័យស្ពានក្បាលថ្នល់សួនកណាតយ៉ានិងការបង្ក្រាបថ្មីនេះហើយដូចជាអ្នកនិពន្ធតែមួយ
ហើយអ្នកនិពន្ធនឹងរបៀបអ្នកនិពន្ធអត់ក្បួនហើយมันមានការចូលរួមនិពន្ធរៀបចំជាយុទ្ធសាស្ត្រពីបញ្ញវន្តឬក៏អិសរាជជនសំខាន់ថ្នាក់ដឹកនាំគណៈបកប្រជាជនអានឹងដែលយើងមើលឃើញគ្រោះថ្នាក់ទី2ចំណុចទី3ដែលយើងមើលឃើញរដ្ឋាភិបាលគណៈបកប្រជាជនកំពុងតែប្រឆាំងនឹងច្បាប់ធម្មជាតិខ្ញុំលើកឡើងឧទាហរណ៍2 3ទេជារួមអ្វីក៏ដោយយើងត្រូវមានការផ្លាស់ប្ដូរកាលណាយើងពីតូចហើយដល់យូរទៅរាប់ឆ្នាំទៅយើងចាស់យើងស្លាប់កាលណាយើងពាក់អាវថ្មីដល់យូរទៅអាវនឹងវាចាស់ហើយយើងត្រូវដូរពាក់អាវថ្មីបន្តទៅទៀតអញ្ចឹងកាលណាយើងមិនព្រមធ្វើការផ្លាស់ប្ដូរអីសោះមិនព្រមកែអាកប្បកិរិយាអីសោះវាជាការប្រឆាំងនឹងច្បាប់ធម្មជាតិពីព្រោះចលនាពិភពលោកវាត្រូវដើរទៅមុខទី2ប្រឆាំងនឹងច្បាប់ធម្មជាតិមួយទៀតមនុស្សយើងកើតមកអត់ដូចគ្នាទេមានភាពចម្រុះពណ៌មានមុខមានសម្លេងនឹងផ្សេងគ្នាមានគំនិតគេហៅថាពហុគំនិតនឹងផ្សេងគ្នាមានសេរីភាពខាងគំនិតយើងនៅក្នុងគ្រួសារមាន5នាក់មានគំនិត5ផ្សេងគ្នាយើងនៅក្នុងស្ថាប័នមានផ្សេងគ្នានៅក្នុងប្រទេសក៏ចឹងដែរមានសម្លេងប្រឆាំងសម្លេងស្របសម្លេងសង្គមស៊ីវិលសម្លេងសហជីពសម្លេងអ្នករងគ្រោះអ្នកមានអំណាចអ្នកមានអីចឹងដោយសារអីគាត់ប្រឆាំងនឹងធម្មជាតិច្បាប់ធម្មជាតិគេត្រូវប្រមូលសម្លេងគេត្រូវប្រមូលពហុគំនិតនឹងយកមកសង្យោគដើម្បីរៀបចំយុទ្ធសាស្ត្រធ្វើការងារធ្វើសេចក្តីសម្រេចចិត្តធ្វើគោលនយោបាយគេអត់ដែលប្រឆាំងនឹងគំនិតទាំងអស់នោះទេគេមិនដែលដាក់គំនិតខ្លួនឯងមួយឲ្យមនុស្សទូទាំងប្រទេសអនុវត្តមិនអាចទៅរួចទេអានឹងគឺជាការប្រឆាំងនឹងច្បាប់ធម្មជាតិហើយអានឹងរឿងទី1ដែលខ្ញុំចង់លើកឡើងមួយទៀតពីមួយថ្ងៃទៅមួយថ្ងៃពីមួយខែទៅមួយខែការដឹកនាំការគ្រប់គ្រងភាពដឹកនាំគឺត្រូវបត់បែនជានិច្ច flexible leadership នឹងបានន័យថាភាពជាអ្នកដឹកនាំនឹងត្រូវបត់បែនទៅតាមស្ថានភាពប្រទេសទៅតាមការវិវត្តនៃបច្ចេកវិទ្យាទៅតាមការវិវត្តនៃការយល់ដឹងប្រជាពលរដ្ឋយល់ដឹងវិភាគបានត្រឹមត្រូវទៅលើអ្នកនយោបាយវិភាគបានត្រឹមត្រូវទៅលើអ្នកវិភាគទៅទៀតมันអាចកែប្រែគាត់បានទេมันអាចធ្វើនយោបាយប្រជាបទมันអាចធ្វើនយោបាយវិឆេទកម្មมันអាចធ្វើនយោបាយភូតផលអីបានទៀតទេអញ្ចឹងអាហ្នឹងស្ថានភាពទាំងអស់ហ្នឹងយើងត្រូវតែទទួលស្គាល់បើសិនជាយើងមិនទទួលស្គាល់ទេគឺយើងមិនអាចដោះស្រាយបញ្ហាសង្គមឬក៏ស្ថានភាពនយោបាយក្នុងពេលបច្ចុប្បន្ននេះបានទេរឿងមួយទៀតដែលខ្ញុំចង់បញ្ជាក់ខ្ញុំមានការសោកស្ដាយត្រង់ថាកាលណាពួកសហជីពរិះគន់រដ្ឋាភិបាលថាពួកនឹងពួកប្រឆាំងកាលណាអង្គការក្រៅរដ្ឋាភិបាលរិះគន់ថាពួកនឹងប្រឆាំងក្រុមនិស្សិតបញ្ញវន្តរិះគន់ថាក្រុមនិស្សិតបញ្ញវន្តនឹងសិតតែប្រឆាំងជាចុងក្រោយបើសិនជាយើងចាត់ទុកថាមនុស្សឬក៏ប្រជាពលរដ្ឋនៅក្នុងប្រព័ន្ធសង្គមទាំងមូលសិតតែប្រឆាំងខ្លួនយើងចុងក្រោយគឺឯកោតែម្ដងហើយយើងត្រូវប្រុងប្រយ័ត្នណាថ្ងៃក្រោយទៅស្រាប់តែកូនយើងរិះគន់យើងឬក៏ប្រពន្ធយើងរិះគន់យើងចោទថាហ្នឹងពួកប្រឆាំងទៀតចុះវាអស់តែតោលម្នាក់ឯងឧទាហរណ៍ជាក់ស្ដែងបើយើងមានមិត្តភក្តិ10នាក់មិត្តភក្តិម្នាក់ស្ដីឲ្យយើងថាអាហ្នឹងអត់ត្រូវទេបោះបង់ចោលមួយទៀតរិះគន់យើងថាឲ្យយើងបោះបង់ចោលអាហ្នឹងគឺជាខ្វះតែម្ដងចុងក្រោយយើងដើរឯកោជាម្ដងធ្វើការឯកោតែម្ដងអាហ្នឹងគឺជាក្រិតក្រមធម្មជាតិដែលខ្ញុំមិននិយាយពីច្បាប់យើងទេអាហ្នឹងដែលខ្ញុំគិតពីស្ថានភាពឥឡូវនេះយើងមានរូបភាព3ធំស្ថានភាពនយោបាយរបស់យើងទី1គឺរូបភាពគណៈបកកាន់អំណាចគណៈបកប្រជាជនគឺកាន់រដ្ឋសភាកាន់រាជរដ្ឋាភិបាលហើយកំពុងតែដំណើរទៅមុខចឹងទៅគណៈបកប្រឆាំងនៅក្រៅរដ្ឋាភិបាលកំពុងតែដើរធ្វើចលនានយោបាយក្នុងចំណោមសកម្មជនរបស់គណៈបកខ្លួនឯងនិងក្នុងចំណោមប្រជាជនទូទៅឬក៏សហគមន៍ជាតិអន្តរជាតិដែលជាដើមឡើយអញ្ចឹងស្ថានភាពនេះសំណួរសួរថាយើងចង់បានទេប្រហែលជាប្រជាពលរដ្ឋមួយចំនួនមិនចង់បានទេប្រហែលជាគណៈបកប្រជាជនមិនចង់បានស្ថានភាពបែបនេះទេប៉ុន្តែខ្ញុំគ្រាន់តែប្រាប់ខ្ញុំបញ្យល់ជូនបើសិនជាស្ថានភាពបែបនេះអ្នកដែលចំណេញគឺយ៉ាងម៉េចអ្នកដែលចំណេញគឺគណៈបកប្រឆាំងទៅវិញទេគឺជាអ្នកដែលចំណេញហើយបានចំណេញពីព្រោះរដ្ឋាភិបាលរដ្ឋសភាពុំទាន់មានសុពលភាពពេញលេញកាលមុនថៃសហគមន៍អន្តរជាតិគេគ្រប់គ្រងហើយមានសុពលភាពហើយគេចូលរួមប៉ុន្តែចុះឥឡូវនៅពេលដែលគេមិនគ្រប់គ្រងវិញគេឲ្យធ្វើការស៊ើបអង្កេត28ប្រទេសរបស់សហគមន៍អឺរ៉ុបសហរដ្ឋអាមេរិកឥណ្ឌូនេស៊ីជប៉ុនចក្រភពអង់គ្លេសឧទាហរណ៍គេឲ្យធ្វើការស៊ើបអង្កេតភាពមិនប្រក្រតីសួរថាតើយើងគិតថាសភាហើយរដ្ឋាភិបាលមានសុពលភាពទេអត់ទេទី2ជំនួយច្រើនណា
ខាង OSA ខាង World Bank ជួយខាងអភិបាលកិច្ចល្អនិងម្ចាស់ជំនួយផ្សេងៗទៀតគេចាំមើលអំពីដំណោះស្រាយនយោបាយអញ្ចឹងរដ្ឋាភិបាលដើរទៅមិនល្អទេមិនស្រួលទេហើយមួយទៀតបើសិនបើនៅតែអញ្ចឹងគណៈបព្វប្រឆាំងធ្វើសកម្មភាពនយោបាយគឺប្រមូលការគាំទ្របានច្រើនរហូតដល់ឆ្នាំ2017បោះឆ្នោតក្រុមប្រឹក្សាឃុំ2018បោះឆ្នោតក្រុមប្រឹក្សាបោះឆ្នោតជាតិទៅគឺគណៈបព្វប្រឆាំងគឺទទួលបានប្រជាប្រិយភាពខ្ពស់តែម្ដងហើយមានភាពរឹងមាំតែម្ដងផ្ទុយទៅវិញគណៈបព្វប្រជាជនបានកាន់អំណាចកាន់រដ្ឋសភាកាន់រាជរដ្ឋាភិបាលធ្វើកំណែតម្រង់មិនមានប្រសិទ្ធភាពលាក់ប្រជាប្រិយភាពទៅវិញទេអញ្ចឹងយើងចង់បានរូបភាពហ្នឹងទេយើងអត់ចង់បានរូបភាពហ្នឹងទេយើងចង់បានការប្រកួតប្រជែងស្មើគ្នានៅក្នុងវិស័យនយោបាយរូបភាពទី2ក្នុងកលៈទេសៈដែលយើងចង់មានដំណោះស្រាយចង់មានសម្បទាននយោបាយយើងគួរតែប្រសិនបើមិនមានការបោះឆ្នោតឡើងវិញឬក៏មិនមានការបោះឆ្នោតមុនអាណត្តិមិនមានការសម្បទាននយោបាយមិនមានការស៊ើបអង្កេតភាពមិនប្រក្រតីទេមានរូបមន្តទី2ដែលខ្ញុំលើកឡើងប្រសិនបើយន្តការសភាទាំងមូលនិងយន្តការផ្សេងទៀតគ្រប់គ្រងដោយគណៈបព្វប្រឆាំងហើយយន្តការរាជរដ្ឋាភិបាលគ្រប់គ្រងដោយគណៈបកកណ្ដាលដាច់ទៅខ្ញុំគិតថានឹងជួយគ្នាបានណាមានតុល្យភាពអំណាចមើលគ្នាទៅវិញទៅមកទីហោថាយន្តការសភាទាំងមូលទាំងប្រធានរដ្ឋសភាអនុប្រធានរដ្ឋសភាគណៈកម្មការទាំងអស់គណៈបកប្រឆាំងទទួលខុសត្រូវហើយគណៈបកកណ្ដាលដែលទទួលខុសត្រូវរដ្ឋាភិបាលគឺជាសមាជិកសភាសាមញ្ញធ្វើកិច្ចការងារជាមួយនឹងគណៈបកប្រឆាំងក្នុងការតាក់តែងច្បាប់ក្នុងការពិភាក្សាច្បាប់និងការត្រួតពិនិត្យរដ្ឋាភិបាលធ្វើតំណាងឲ្យប្រជាពលរដ្ឋហ្នឹងគឺប្រយោជន៍ជាតិមែនតើគឺជួយបានច្រើនកំណែតម្រង់ក៏ស៊ីជម្រៅដែរក៏មានប្រសិទ្ធភាពច្រើនដែរពីព្រោះមានអ្នកមើលហើយមានអ្នកធ្វើអាហ្នឹងរឿងទី2ដែលយើងអាចយកជារូបមន្តបាននៅពេលដែលស្ថានភាពធ្លាប់ទាំងខាងផ្នែកនយោបាយអញ្ចឹងប៉ុន្តែរឿងទី3គេហៅថា the best scenario គឺជារឿងល្អបំផុតសម្រាប់ប្រទេសកម្ពុជាហើយអ្នកនយោបាយគួរតែចាប់យកឱកាសនេះរឿងទី3គណៈបកសង្គ្រោះជាតិនិងគណៈបកប្រជាជនគួរតែព្រមព្រៀងគ្នាជាមុននឹងចូលរដ្ឋសភាព្រមព្រៀងគ្នាលើចំណុចអីខ្លះទី1ព្រមព្រៀងគ្នាលើយន្តការរដ្ឋសភាទី2ព្រមព្រៀងគ្នាលើយន្តការសមស្របគណៈកម្មការជាតិរៀបចំការបោះឆ្នោតទី3ព្រមព្រៀងគ្នាកែរដ្ឋធម្មនុញ្ញមាត្រាទី78ស្ដីអំពីតំណាងរាស្ត្រហើយអាចអនុញ្ញាតឲ្យមានជំរើស3ដែលសមស្របជំរើសទី1គឺអាចបោះឆ្នោតជាតិមុនអាណត្តិបានន័យថាបោះឆ្នោតអាណត្តិទី6នៅឆ្នាំ2015នឹងគឺជាជំរើសសមស្របបើសិនជាយើងចាប់ផ្ដើមព្រមព្រៀងគ្នាជាមុនហើយព្រមព្រៀងគ្នានឹងជាសាធារណៈនៅមុខព្រះភ័ក្ត្រព្រះមហាក្សត្រដែលជាសាក្សីហើយនឹងអង្គទូតទាំងឡាយដែលជាសាក្សីហើយកែយន្តការរដ្ឋសភាយន្តការគណៈកម្មការជាតិរៀបចំការបោះឆ្នោតប្រព័ន្ធបោះឆ្នោតវិសោធនកម្មរដ្ឋធម្មនុញ្ញអនុញ្ញាតឲ្យមានការបោះឆ្នោតអាណត្តិទី6នៅឆ្នាំ2015អានឹងរឿងជំរឿទី1ជំរឿទី2អាចធ្វើវិសោធនកម្មរដ្ឋធម្មនុញ្ញមាត្រាទី78នឹងដែរហើយឲ្យមានការបោះឆ្នោតក្រុមប្រឹក្សាឃុំនិងការបោះឆ្នោតជាតិជាមួយគ្នានៅឆ្នាំ2017ចំណេញយ៉ាងម៉េចព្រោះទម្រង់នៃការបោះឆ្នោតដូចគ្នាអង្គបោះឆ្នោតដូចគ្នាគឺប្រជាពលរដ្ឋទូទៅដូចគ្នាគ្រាន់តែបោះឆ្នោតហើយកណនីកៅអីតំណាងរាស្ត្រតាមខេត្តបោះឆ្នោតហើយកណនីកៅអីក្រុមប្រឹក្សាឃុំសង្កាត់តាមឃុំសង្កាត់អាហ្នឹងគឺជាជំរើសទី2ដែលអាចបោះឆ្នោតនៅឆ្នាំ2017ជាមួយគ្នាទាំងក្រុមប្រឹក្សាឃុំទាំងតំណាងរាស្ត្រហើយចាប់ផ្ដើមរៀបចំយន្តការបោះឆ្នោតឲ្យល្អមានអព្យាក្រឹតភាពមានប្រព័ន្ធត្រឹមត្រូវ system គ្រប់គ្រាន់នីតិវិធីយើងអាចធ្វើការកែសម្រួលហើយនឹងរូបមន្តនៃការកណនីកៅអីបើយើងកណនីកៅអីយករូបមន្តសមាមាត្រក៏បានកណនីកៅអីយកសំណល់ខ្ពស់បំផុតក៏បានអាហ្នឹងក៏ជួយបានល្អដែរកុំយកមធ្យមភាពខ្ពស់បំផុតដូចរាល់ថ្ងៃអាហ្នឹងគឺជួយបានអាហ្នឹងជំរើសទី2ដែលអាចសមស្របជំរើសទី3ប្រសិនបើយើងធ្វើវិសោធនកម្មរដ្ឋធម្មនុញ្ញមាត្រាទី78ធ្វើវិសោធនកម្មបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ច្បាប់បោះឆ្នោតធ្វើវិសោធនកម្មច្បាប់បោះឆ្នោតតំណាងរាស្ត្រឲ្យមួយអាណត្តិទៅ4ឆ្នាំក្រុមប្រឹក្សាឃុំសង្កាត់ក៏4ឆ្នាំបោះឆ្នោតតំណាងរាស្ត្រក៏4ឆ្នាំអញ្ចឹងយើងអាចបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់នៅឆ្នាំ2016បានហើយនឹងបោះឆ្នោតតំណាងរាស្ត្រនៅឆ្នាំ2017បាននេះជាជំរឿនដ៏ល្អបំផុតការយល់ឃើញរបស់ខ្ញុំមានន័យថាចាប់ពីពេលហ្នឹងទៅគឺបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់4ឆ្នាំម្ដង4ឆ្នាំម្ដងបោះឆ្នោតតំណាងរាស្ត្រ4ឆ្នាំម្ដងបើ4ឆ្នាំម្ដងថយមួយឆ្នាំពី2017ថយ2016ពី2018ថយ2017
អានឹងគឺជាប្រយោជន៍ជាតិហើយឆ្លើយតបទៅនឹងសេចក្តីត្រូវការរបស់ប្រជាពលរដ្ឋច្រើនមិនទាំងអស់ទេជាពលរដ្ឋខ្លះក៏គាត់មិនចង់អញ្ចឹងដែរគាត់ចង់តែបោះឆ្នោតភ្លាមជាពលរដ្ឋខ្លះក៏មិនចង់អញ្ចឹងដែរចង់តែឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនចុះចេញប៉ុន្តែប្រជាពលរដ្ឋខ្លះក៏ចង់រក្សាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែរអានឹងគឺជាទស្សនវិជ្ជារួមទូទៅនៅក្នុងស្ថានភាពនយោបាយក្នុងពេលបច្ចុប្បន្នបាទអរគុណលោកកែមលីដែលបានបង្ហាញអំពីដំណោះស្រាយដែលកំពុងតែជាប់គាំងនយោបាយជំរាបជូនអស់លោកអ្នកស្ដាប់ប៉ុន្តែអ្វីដែលជាការចាប់អារម្មណ៍ខ្ញុំចាប់អារម្មណ៍មានពី3ចំណុចប៉ុន្តែខ្ញុំសូមសួរទៅខាងលើបន្តិចដោយសារលោកលើកឡើងថាខាងគណៈបកកណ្ដាលធ្វើរាល់ថ្ងៃហ្នឹងគឺប្រឆាំងនឹងធម្មជាតិគឺថាធម្មជាតិយើងប្រើប្រាស់ចាស់ត្រូវផ្លាស់ប្ដូរយកថ្មីវិញប៉ុន្តែយើងមើលឃើញស្រាប់ហើយគឺវាអញ្ចឹងមែនប៉ុន្តែតែអ្នកណាមួយដែលធ្វើឲ្យគាត់ប្រឆាំងនឹងធម្មជាតិចង់សួរខាងពីខាងក្រោយខ្នងបងប្អូនមិនស្ដាប់ក៏ចង់ដឹងដែរថាគាត់លេងល្បែងនយោបាយមានការបង្ក្រាបមានការទិញអីជាហោហែកន្លងមកប៉ុន្តែម្ដងនេះគឺដូចអត់មានទិញដូរអីទេតែបង្ក្រាបធ្វើម៉េចដើម្បីគាត់នឹងធ្វើឲ្យបានប្រឆាំងនឹងធម្មជាតិចេះតែជោគជ័យរហូតថាក្នុងអាណត្តិនេះអាចទៅរួចទៀតទេហើយមួយទៀតតើតើនឹងរឿងដំណោះស្រាយដោយលោកបានលើកឡើងជំរាបជូនអនុស្ដាប់ថាជំរើសមានប្រមាណបាញ់ហ្នឹងលោកថាបើអាចចូលសភាជាប្រធានសភាឲ្យដាច់ឲ្យរដ្ឋាភិបាលគណៈបកកណ្ដាលដាច់ទៅអញ្ចឹងយើងអាច check and balance តរយៈភាពគ្នាប៉ុន្តែលោកនាយករដ្ឋមន្ត្រីហ៊ុនសែនគាត់បានលើកឡើងតាំងពីមុនបោះឆ្នោតហើយព្រាមគាត់បានលើកឡើងថាមិនដែលមានគណៈបកចាញ់ឆ្នោតឡើងធ្វើប្រធានសភាទេវាមិនដែលមានដូច្នេះដំណោះស្រាយហ្នឹងក៏គឺបរាជ័យហើយតើតើនឹងបញ្ហាមួយទៀតចង់ឲ្យមានការកែរដ្ឋធម្មនុញ្ញឬក៏បោះឆ្នោត4ឆ្នាំម្ដងហ្នឹងថាអាចទៅរួចទេបើលោកនាយករដ្ឋមន្ត្រីហ៊ុនសែនគាត់ចេះតែមានការទាត់ចោលនៅការទៀមទារបស់គណៈបកជំទាស់បោះឆ្នោតឡើងវិញឬក៏បោះឆ្នោតមុនអាណត្តិបាទបាទជារួមនៅក្នុងស្ថានភាពបែបនេះបើសិនជាគណៈបកប្រជាជនមិនធ្វើសម្បទាននយោបាយខ្លះអ្វីដែលខ្ញុំបានលើកឡើងគឺយើងសុខចិត្តយកស្ថានភាពទី1ហ្នឹងទៅគណៈបកប្រជាជនចេះតែធ្វើបើកឡានបន្តទៅទៀតទៅមិនដឹងថ្ងៃណាធ្លាក់ជ្រោះមិនដឹងថ្ងៃណាបែកកង់បន្ថែមទៀតប៉ុណ្ណាអាហ្នឹងគឺយើងសុខចិត្តយកអញ្ចឹងប៉ុន្តែជាទូទៅបើសិនជាយើងចង់ជួយជាតិយើងមែនគណៈបកទាំងពីរត្រូវមានសម្បទាននយោបាយអាហ្នឹងបានគេហៅថាការចរចាបើសិនជាយើងចរចាហើយយើងគិតថាมันមានសម្បទាននយោបាយមានជំហររៀងខ្លួនគឺมันមានការចរចាទេហើយកម្រិតហ្នឹងក៏នៅធំដែរមិនខិតទៅរកចិត្តគ្នាទេជារួមមិនអាចបន្តធ្វើអញ្ចឹងបានទៀតទេពីរឿងការគ្រប់គ្រងអំណាចដោយសារអីខ្ញុំលើកឡើងប្រព័ន្ធសង្គមទាំងមូលកាលមុនវា inactive វាអត់កម្រើកបានន័យថាប្រព័ន្ធសាធារណៈគេហៅ public sector គ្រូបង្រៀនមន្ត្រីរាជការទាហានប៉ូលីសគាត់ចេះតែនៅសង្ងំទោះបីលំបាកលំបិនរស់នៅក្នុងគុកឥតជញ្ជាំងយ៉ាងណាក៏ដោយក៏ទ្រាំប៉ុន្តែឥឡូវអត់ទ្រាំចឹងទេចាប់ផ្ដើមកម្រើកហើយតិចឬក៏ច្រើនគឺមានការជជែកពិភាក្សាមានការតវ៉ាមានការនិយាយខាងក្រៅខាងក្នុងហើយអាហ្នឹងរឿងមួយរឿងទី2គឺប្រព័ន្ធឯកជនគេហៅ private sector គឺចាប់ផ្ដើមកម្រើកមែនទែនហើយរោងចក្រកាត់ដេរចាប់ផ្ដើមតវ៉ាហើយនៅតែតវ៉ាទោះបីមានបាញ់សម្លាប់មានចាប់ដាក់គុកមានធ្វើបាបក៏ដោយគឺនៅតែតវ៉ាដដែលទេមានរោងចក្រខ្លះចាប់ផ្ដើមតវ៉ាទៀតហើយមានរោងចក្រក្រុមហ៊ុនផ្សេងទៀតដូចជាក្រុមហ៊ុនសិនទ្រីអី1000អ្នកជាងនេះចាប់ផ្ដើមតវ៉ាបើសិនជាមិនដំឡើងប្រាក់ខែ$150គាត់អត់ទៅប្រមូលសម្រាមអានឹងចាប់ផ្ដើមអានឹងអត់ទាន់ចូលដល់អូតែលអត់ទាន់ចូលដល់សេវាកម្មអត់ទាន់ចូលដល់ខាងកសិកម្មទេទើបតែយើងឃើញមានឧស្សាហកម្មខ្លះហើយនិងសេវាកម្មខ្លះអានឹងប្រព័ន្ធសង្គមទី2ប្រព័ន្ធសង្គមទី3គឺប្រព័ន្ធឯកជនប្រព័ន្ធសង្គមស៊ីវិលគេហៅ civil society sector ចាប់ផ្ដើមកម្រើកគ្រប់គ្នាមកនឹងគឺគណៈបព្វជិជនចាប់យកអត់បានពីប្រព័ន្ធសង្គមស៊ីវិលហ្នឹងគឺចាប់ផ្ដើមកម្រើកចាប់ផ្ដើមតវ៉ាចាប់ផ្ដើមប្រឆាំងមកមិនមែនធ្វើការជាមួយទេគឺចាប់ផ្ដើមជំទាស់នៅអ្វីដែលជាអាកប្បកិរិយាមិនល្អតែម្ដងប្រព័ន្ធសង្គមទី3គឺប្រព័ន្ធសហគមន៍គេហៅ community sector community sector បណ្ដាញនេសាទបណ្ដាញព្រៃឈើបណ្ដាញបឹងកក់បរិយាកាសបណ្ដាញជនជាតិដើមភាគតិចបណ្ដាញកសិករបណ្ដាញអ្នកផ្ទុកមេរោគអេដស៍បណ្ដាញបរិសុទ្ធស្រឡាញ់បរិសុទ្ធបណ្ដាញទាំងអស់នឹងជាពិសេសបណ្ដាញពហុវិស័យគឺចាប់ផ្ដើមកម្រើកតែម្ដងហើយនៅមិនស្ងៀមទេអញ្ចឹងអ្វីដែលយើងរៀបចំការដឹកនាំប្រឆាំងនឹងច្បាប់ធម្មជាតិវាត្រូវតែឲ្យមានការផ្លាស់ប្ដូរវាត្រូវតែឲ្យមានការកែប្រែវាត្រូវតែផ្លាស់ប្ដូរការដឹកនាំទៅតាមសម័យកាល
គឺមិនអាចទៅរួចទេហើយយើងចាំមើលខ្ញុំក៏ខ្ញុំចាំមើលដែរខ្ញុំចាំមើលថាតើទៅដល់ត្រឹមណាដែលអាចទៅរួចបើសិនជាយើងសុខចិត្តយកស្ថានភាពបែបនេះទី2គណៈបកសង្គ្រោះជាតិក៏ត្រូវតែមានសម្បទានដែរមិនរឹងត្អឹងទេឧទាហរណ៍ថាខ្ញុំឲ្យជំរឿសបើសិនជាគ្រប់គ្រងយន្តការសភាទាំងមូលហើយចូលទៅក្នុងសភាក៏ជាជំរឿសមួយដែលសមស្របដែរហើយបើសិនជាចូលទៅក្នុងរដ្ឋសភាហើយធ្វើវិសោធនកម្មរដ្ឋធម្មនុញ្ញមាត្រាទី78អនុញ្ញាតឲ្យមានជំរឿស3បោះឆ្នោត2015បោះឆ្នោត2017ឃុំសង្កាត់ឲ្យតំណាងរាស្ត្រជាមួយគ្នាបោះឆ្នោត2016ឃុំសង្កាត់និងបោះឆ្នោត2017តំណាងរាស្ត្រជំរឿសទាំង3ហ្នឹងក៏ជាជំរឿសមួយដែលយើងគួរតែសម្បទានដែរសុខចិត្តចូលបំពេញសុពលភាពរាជរដ្ឋាភិបាលសភាពេញលេញហើយសុខចិត្តរងចាំការបោះឆ្នោតមុនអាណត្តិឬក៏បោះឆ្នោត4ឆ្នាំក្នុងមួយអាណត្តិឃុំក្រុមប្រឹក្សាឃុំហើយនឹងតំណាងរាស្ត្រខ្ញុំគិតថាអាចជួយកែប្រែស្ថានភាពនឹងបានរឿងមួយទៀតដែលសំខាន់គឺប្រសិនបើនេះជាជំរឿសមួយផ្សេងទៀតដែលខ្ញុំចេះពិចារណាយើងត្រូវទៅសេអំពីផលប្រយោជន៍ប្រជាជនផលប្រយោជន៍យុវជនផលប្រយោជន៍បញ្ញាជនហើយនិងផលប្រយោជន៍ប្រទេសជាតិប្រសិនបើគណៈបកណាដែលគាត់ព្រមធ្វើហើយធ្វើបានកិច្ចសន្យាហ្នឹងនៅមុខសាធារណជនផលប្រយោជន៍ប្រជាជនកាត់បន្ថយភាពក្រីក្រគម្លាតអ្នកមានអ្នកក្រទីហោវាមាន 30% 40% រដ្ឋាភិបាលថា 22.85% អញ្ចឹងណាអាចធ្វើបានរហូតដល់ 10% ឬក៏ 15% នៅឆ្នាំ2018ហើយធ្វើនឹងធ្វើដោយវិធីនេះជាវិធីថ្មីអាហ្នឹងក៏យើងព្រមដែរសម្រាប់ប្រយោជន៍ប្រជាជនប្រយោជន៍យុវជនឧទាហរណ៍ថាយុវជនយើងត្រូវធ្វើការសិក្សាក្នុងយុវជន6នាក់មានការងារធ្វើតែម្នាក់ឯងអញ្ចឹងបើសិនជាគណៈបកណាមួយអាចឲ្យយុវជននឹងធ្វើបានសឹងគ្រប់គ្នាហើយមានគោលនយោបាយប្រាក់ខែអបបរមាសមស្រប$150ឧទាហរណ៍ឬក៏$200អញ្ចឹងក៏អាហ្នឹងប្រយោជន៍យុវជនតែម្ដងអាហ្នឹងគឺយើងត្រូវតែព្រមព្រៀងគ្នាហើយប្រយោជន៍បញ្ញាជនបានន័យថាម៉េចមន្ត្រីរាជការទាហានប៉ូលីសបើសិនជាគណៈបកណាមួយថាឥឡូវខ្ញុំអនុវត្តតាមអនុសាសន៍10ចំណុចដែលខ្ញុំបានលើកឡើងហើយអាចឲ្យប្រាក់ខែទាបបំផុតដល់មន្ត្រីរាជការទាហានប៉ូលីស$500អូខេអាហ្នឹងគឺល្អហ្មងហើយប្រយោជន៍ប្រជាជនមួយទៀតគឺឧទាហរណ៍ថាតម្លៃស្រូវអង្គតម្លៃស្រូវទាបបំផុតតែ500ជាងទេខ្ពស់បំផុតរាល់ថ្ងៃហ្នឹងតែ700 800រៀលទេក្នុង1គីឡូតែមកគណៈបកណាថាឥឡូវខ្ញុំអាចឲ្យ1000ទៅ1200រៀលនៅក្នុង1គីឡូក្រាមក្នុងកិច្ចសន្យារបស់ខាងខ្ញុំហ្នឹងគឺនៅឆ្នាំ2015 2016អាហ្នឹងបើសិនជាបានចំណុចទាំងអស់ហ្នឹងបានតែប្រហែលជា10ចំណុចជនអន្តោប្រវេសន៍ចឹងដែរចាប់ពីពេលនេះទៅខ្ញុំសន្យាថាសូម្បីតែម្នាក់ក៏មិនអនុញ្ញាតឲ្យចូលបានដែរខុសច្បាប់ហើយអ្នកដែលខុសច្បាប់ទាំងឡាយខ្ញុំសន្យាថាខ្ញុំនឹងបញ្ជូនទៅវិញខាងព្រំដែនក៏ចឹងដែរកោះត្រល់កោះមួយចំនួនខ្ញុំសន្យាថានឹងតវ៉ាឲ្យដល់ទីបំផុតបានមិនបានគឺមិនដឹងទេហើយនឹងព្រំដែនគឺខ្ញុំសន្យាថាមិនអាចអនុញ្ញាតឲ្យអ្នកណាចូលបន្តទៀតបានអញ្ចឹងមាន10ចំណុចហ្នឹងចុះកិច្ចសន្យាជាមួយគ្នាគណៈបកប្រឆាំងគណៈបកកណ្ដាលអំណាចហើយមុខទល់មុខសាធារណជនមុខប្រភពព្រះមហាក្សត្រជាសាក្សីហើយប្រជាពលរដ្ឋជាសាក្សីប្រសិនបើអ្នកឯងធ្វើមិនបានទេក្នុងពាក់កណ្ដាលអាណត្តិឧទាហរណ៍2015ធ្វើអត់បាន 30% 2016ធ្វើអត់បាន 30 ទៅ 40% ទេគឺអ្នកត្រូវតែរៀបចំបោះឆ្នោតសាជាថ្មីខ្ញុំគិតថាជាជំរឿសល្អមួយទៀតដែលយើងអាចជជែកគ្នាបានប្រសិនបើកិច្ចសន្យារបៀបជាផលប្រយោជន៍ប្រជាជនយុវជននិងបញ្ញាជននិងប្រទេសជាតិរបៀបនេះអរគុណលោកកែមលីលោកបានលើកឡើងសិតតែបំរើផលប្រយោជន៍ជាតិទាំងអស់ហ្នឹងប៉ុន្តែអ្វីដែលជាការមួយមានការអ្វីដែលជាការព្រួយបារម្ភគឺគណៈបព្វជិជនមិនព្រមខ្ញុំចង់សួរសំណួរមួយដែលលោកបានលើកឡើងថាបើសិនបើគណៈបកសង្គ្រោះជាតិអាចសម្បទានគ្នាអាចចូលគឺកិច្ចព្រមព្រៀងចូលរួមជាមួយគ្នាមួយខាងរដ្ឋាភិបាលមួយសភាប៉ុន្តែបើសិនជាគណៈបព្វជិជនកម្ពុជានៅតែមានមិនមានឆន្ទៈនៅក្នុងការឲ្យអនុម័តច្បាប់អីចេញគេនៅតែមិនលើកដៃដោយសារកម្លាំងគេមានដល់68អាសនៈដូច្នេះយើងតែ55បើសិនជាចូលសភាមែនវានៅតែជាប់គាំងនយោបាយដដែលហើយហ្នឹងជាប់គាំងមិនអាចអនុម័តឲ្យបានប៉ុន្តែយើងចូលទៅវាដូចជាផ្ដល់នូវសុពលភាពស្របច្បាប់ឲ្យរដ្ឋាភិបាលអាណត្តិទី5ដែលដឹកនាំដោយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនហ្នឹងបាទជារួមដោយដែលខ្ញុំបានលើកឡើងប្រសិនបើគណៈបកមួយធ្វើអីបានសេចចិត្តប្រទេសយើងប្រៀបដូចជានាវាមួយអញ្ចឹងជាទូកមួយអញ្ចឹងមានម្នាក់នោះជិះក្បាលទូកក៏បានជិះកតុយទូកក៏បានជិះកែមទូកក៏បានសេចតែចិត្តម្ដងកលែងទៅនេះម្ដងកលែងទៅនោះតែម្នាក់ឯងខ្ញុំគិតថាចូលទៅក៏ដូចជាអត់មានប្រយោជន៍ដដែលហ្នឹង
បើសិនតែគាត់ចង់ធ្វើកំណែតម្រង់គាត់ធ្វើកំណែតម្រង់ទៅគាត់ចឹងទៅអត់មានការចូលរួមអត់មានការជជែកពិភាក្សាគ្រប់ជ្រុងជ្រោយច្បាប់អនុម័តក៏អនុម័តតែគណៈបកមួយដដែលអញ្ចឹងខ្ញុំគិតថាក៏អត់ប្រយោជន៍ដែរអញ្ចឹងយើងសុខចិត្តទទួលយកនៅស្ថានភាពបច្ចុប្បន្នប៉ុន្តែបើសិនជាមានសម្បទានមានការគិតគូរអំពីផលប្រយោជន៍ជាតិវែងឆ្ងាយមែនមានលក្ខខណ្ឌជាមុននឹងចូលច្បាស់លាស់ទាំងយន្តការត្រួតពិនិត្យតាមដានទាំងយន្តការបោះឆ្នោតទាំងយន្តការនៃការធ្វើសេចក្តីសម្រេចចិត្តនៅក្នុងរដ្ឋសភាតាមរយៈធ្វើកំណែតម្រង់បទបញ្ជាផ្ទៃក្នុងរដ្ឋសភាយន្តការរដ្ឋសភាដើម្បីឲ្យមានប្រសិទ្ធភាពនៃការអនុវត្តចំពោះសមាជិកសភានីមួយៗអាហ្នឹងខ្ញុំគិតថាមានប្រយោជន៍ដូចខ្ញុំបានលើកឡើងអញ្ចឹងយើងចាំមើលគាត់ធ្វើកំណែតម្រង់ដូចឧទាហរណ៍ថ្មីនេះរៀបចំក្រុមការងារថ្នាក់ជាតិដើម្បីរៀបចំទៅក្តាប់បញ្ហាប្រជាពលរដ្ឋដើម្បីទៅរៀបចំសេវាសាធារណៈវេទិកាសាធារណៈដើម្បីទៅតាមដានអំពីគុណភាពសេវាសាធារណៈអាក្រុមការងារហ្នឹងខ្ញុំមើលទៅ20ឆ្នាំលើកមុនហ្នឹងគឺជាក្រុមការងារគណៈបកទេតែមានបកនាយករដ្ឋមន្ត្រីជាប្រធានបន្តមកឲ្យចុះទៅថ្ងៃសៅរ៍ថ្ងៃអាទិត្យប្រើសាំងរដ្ឋផងប្រើសាំងឯកជនផងប្រើបេសកកម្មរដ្ឋផងបេសកកម្មឯកជនផងប៉ុន្តែក្នុងបច្ចុប្បន្ននេះខ្ញុំមើលឃើញគឺយកក្រុមការងារគណៈបកហ្នឹងដាក់ជាក្រុមការងារថ្នាក់ជាតិដើម្បីធ្វើកំណែតម្រង់ស៊ីជម្រៅដើម្បីអីដើម្បីប្រើប្រាស់ឡានស្របច្បាប់ដើម្បីប្រើប្រាស់សាំងស្របច្បាប់ដើម្បីប្រើប្រាស់យន្តការជាតិស្របច្បាប់ហើយភាគច្រើនដែលខ្ញុំមើលទៅគឺទៅពង្រឹងគណៈបកច្រើនជាងទៅធ្វើកំណែតម្រង់ស៊ីជម្រៅកាលណាគឺកំណែតម្រង់ស៊ីជម្រៅគេទៅវិមជ្ឈការការងារគេមិនមែនយកមនុស្សពីថ្នាក់ជាតិយកទៅចឹងទេគេវិមជ្ឈការការងារឲ្យថ្នាក់ក្រោមហ្នឹងគាត់មានយ៉ាងហោចណាស់5យ៉ាងទី1មានធនធានគ្រប់គ្រាន់ទី2មានអំណាចគ្រប់គ្រាន់ទី3មានសេចក្តីសម្រេចចិត្តតាមកម្រិតកំណត់ទី4មានបច្ចេកទេសគ្រប់គ្រាន់ហើយមានឱកាសដើម្បីបើកចំហឲ្យប្រជាពលរដ្ឋចូលរួមកាលណាធ្វើកំណែតម្រង់គេត្រូវរៀបចំយុទ្ធសាស្ត្រត្រឹមត្រូវហើយយុទ្ធសាស្ត្រនឹងមានការចូលរួមហើយចុះទៅនឹងធ្វើអីធ្វើកំណែតម្រង់អីទៅជួយអីដោះស្រាយបញ្ហាដីធ្លីយើងដឹងហើយអត់មានប្រសិទ្ធភាពបញ្ហាធនធានរ៉ែមែនទេបញ្ហាសេវាសាធារណៈបញ្ហាអំពើពុករលួយអីហ្នឹងគឺដឹងទាំងអស់គ្នាមិនចាំអីរៀបចំសេវាសាធារណៈក៏យើងដឹងដែរសំខាន់គឺយន្តការដោះស្រាយឲ្យមានប្រសិទ្ធភាពខ្ពស់ទៅវិញទេដែលអាចជួយបានបាទមួយទៀតលោកកំលីតកតងទៅនឹងការដំណោះស្រាយនេះនៅពេលបច្ចុប្បន្ននេះគេសង្កេតឃើញទាំងលោកនាយករដ្ឋមន្ត្រីនិងមន្ត្រីនៃក្រមអាវ៉ាតចេះតែចង់ឲ្យខាងគណៈបក្សសង្គ្រោះជាតិចូលទៅជជែកគ្នានៅក្នុងសភាដើម្បីកែតម្រង់ឬក៏ចង់កែប្រែកោជបឬក៏កែតម្រង់វិសោធនកម្មមួយចូលទៅជជែកគ្នានៅក្នុងសភាប៉ុន្តែអត់បាននិយាយអំពីអំណាចនៃតលយៈភាពអំណាចអីអត់បាននិយាយចេះតែចង់រុញឲ្យចូលសភាហើយខាងមន្ត្រីឬក៏ខាងដឹកនាំគណៈបក្សសង្គ្រោះជាតិមិនទុកចិត្តដោយសារតែមានបទពិសោធន៍គណៈបក្សphânពេចមកហើយតែចូលទៅគឺដូចបំពេញភាពស្របច្បាប់ឲ្យគណៈបព្វជិជនហើយអញ្ចឹងមិនបានធ្វើអ្វីទាំងអស់នេះហើយបានជាមានការជប់កាំងរហូតដល់សប្តាហ៍ហ្នឹងអញ្ចឹងអាចវិធីណាផ្សេងទៀតសម្រាប់គណៈបព្វជិជនកម្ពុជាដែលគួរតែមានការចរចាគ្នាឲ្យគណៈបក្សសង្គ្រោះជាតិចូលរួមឲ្យបានសុខកាយសប្បាយចិត្តទាំងអស់គ្នាដូចខ្ញុំបានលើកឡើងអញ្ចឹងមានអ្នកទី3បាននេះថាអ្នកសម្របសម្រួលហ្នឹងបើសិនជាបានអង្គព្រះមហាក្សត្រជាការប្រសើរជាអាជ្ញាកណ្ដាលហើយអង្គព្រះមហាក្សត្រមិនជឿសេចក្តីសម្រេចទេបាននេះថាគណៈបកទាំងពីរនឹងចរចាគ្នាឲ្យគ្រប់ជ្រុងជ្រោយហើយព្រមគ្នានៅលក្ខខណ្ឌទាំងឡាយជាចំណុចលំអិតទាំងយន្តការរដ្ឋសភាទាំងយន្តការរបស់គណៈកម្មការជាតិរៀបចំការបោះឆ្នោតទាំងយន្តការកំណែតម្រង់ផ្សេងទៀតលំអិតហើយបានចុះហត្ថលេខាជាមួយគ្នាជាបដិសន្ធិសិនទៅជួបអង្គព្រះមហាក្សត្រព្រះអង្គមានព្រះរាជទូនីតិជាអាជ្ញាកណ្ដាលផ្សាយបន្តផ្ទាល់ឲ្យប្រជាពលរដ្ឋដឹងហើយចុះហត្ថលេខានៅមុខព្រះភ័ក្ត្រព្រះមហាក្សត្រទទួលស្គាល់ជាសាក្សីរួមហើយយើងចាប់ផ្ដើមចូលប្រជុំសភាដើម្បីធ្វើតាមជំហានដែលយើងបានព្រមព្រៀងគ្នាជាមុនហ្នឹងទៅខ្ញុំគិតថាអាចជួយបានហើយមានតែផ្លូវនឹងមួយទេដែលអាចជួយបានប៉ុន្តែមួយរយៈកន្លងមកដូចលោកនិងលោកបណ្ឌិតពីររូបផ្សេងទៀតបានដាក់លិខិតទៅហើយប៉ុន្តែมันមានដំណោះស្រាយយើងព្រះមហាក្សត្រឲ្យធ្វើដំណោះស្រាយបញ្ហានយោបាយណាប៉ុន្តែរុញទៅឲ្យខាងមេបកទាំងពីរហ្នឹងអញ្ជើញទៅវិញចំណុចនេះដូចជាបាទខ្ញុំគិតថានឹងត្រឹមត្រូវហើយប៉ុន្តែត្រូវថាបកទាំងពីរត្រូវទៅជែកគ្នាលំអិតសិនហើយព្រមព្រៀងគ្នាសិនចាំសរសេរលិខិតស្នើព្រះអង្គឲ្យចូលរួមជាអាជ្ញាកណ្ដាលពីព្រោះព្រះអង្គចូលរួមជាអាជ្ញាកណ្ដាលមិនមែនព្រះអង្គដាក់ចំណុចឲ្យទទួលយកទេបាទន័យថាគណៈបកទាំងពីរព្រមព្រៀងគ្នាជាមុនសិន
ông ai riêng chia tập tới nó không cách tập trung thuê phía kia rồi viên cái nạp bạn nắng hói chỉ xả xầy nó không cách prom prieng năng ảnh năng ai từ tụi vô bàn chẳng trong cái thà cái nạp bạn chỉ chun ai làm gió kê cái nạp bạn xung quanh chia ai làm cầm sự khá cú thế chỉ diêm tê tẹt tông nên tụi mình tụi màu hay chỉ chơi như cầu lâu cài trán chơi khi nó hang cà phê nhâm bài nhâm ấy chung khi bây giờ nghĩ trán tới nhung cái thà mà nước mình đẹp nhé càng ăn cùi chỉ chơi khiการไหนยักย้อนการไหนโยกนี้การไหนยังเราใช้วิธีการไหนเจอให้อัดบานเดี๋ยวเจอนี้มันคอฟฟี่ไปกับปนนี่การไหนยังอัดเสาบานเดี๋ยวเจอนี้คือยังเจอเคลียร์ใช้วิธีจังจังก็ทางช่วยบานไปเพราะนั้นลูกไอ้เปรียบเทียบปีอาไตตะกาปีการจบการนโยบายกายบุ๋มใบปีปอนใบจบการนโยบายกันน้องไตตะประหักสัตว์ในเมืองในปัจจุบันแล้วถ้าตาปีน้องตัวดำเนินการช่วยสรุปเนี่ยปีฝนถึงไปในดักนอมดาวสมัยกรมประหารนอมบานรักลุงนโยบายคนสันได้หรือมวยอย่างไม่ก็พระองค์เจ๋งบ้านพระองค์บานช่วยขณะปะแต่งใบหนึ่งจูบจีบอดปีซอสแต่งซอมอย่างซีแต่งศพอ้านกันนั้นแต่งพระองค์จะกรมคุณสลายบดโจรูมประชุมกับตามเข็มจ้ำอ่ะจังยุกทาเป็นนั่นคืออัดสระสูนี้รุ่นมาเอาไปเพียซาวิ่งไปเพียซามาดองให้มาดองที่มาดองให้มาดองที่ถ้าตาประกาศโดยริจุรธาบิบาลขณะปะปีหรือมือขณะปะใบยุกทาเป็นเนื้อแต่ขณะปะทั้งปีนั่งแต่เจคนี่แต่ได้เลยเอาเตานี้จำจูประเภทมาสัตว์ดำใบชิสะใส่จอหัตเลขานกนงกิจโปร่งเพียงหนึ่งให้กิจโปร่งเพียงนั้นคือยังมีบทพิสูจน์เจอนะยังมันกลัวคอกโกงทีเดียวบทพิสูจน์นำเก่าใบเก่าผมใบปีปอนใบครุบกร้อนได้จีพิสูจน์บทฝนเป็นไปฝึกการงี้จุมุ้ยนั่งรถทับบบาลจุมุ้ยนั่งขณะปะจีจุนจังกิจโปร่งเพียงเราเวียงขณะปะสังครุชีจุมุ้ยนั่งขณะปะจีจุนเต้าใจหลุมอัดเมียนจุ่มเฮียนเมียนเปวิเลียเติมเต้าเมียนทนเทียนเติมเต้าดำใบอ่านวัดจุ่มเฮียนในมวยการน่ายื่นอันเมียนกิจใจกิจโปร่งเพียงหลุมอัดเตะให้ยื่นโจลเต้าวิเคราะห์น่ะบ่มเป็นสมบูรณ์พิบให้กำนายทำรงมันใจไอ้แต่ได้คือเธอเอาไปเชื่อปลอดนั้นตัวรองครูแต่ได้เตะอันนั้นเด็กยมพิจารณาจูนบ่เพราะนั้นลูกสังเกตเมื่อทางคณะประชาชนทำผู้ชิดก็จังเมียนดมนอสไลทางภายนโยบายนั้นเอาเมียนกาตัวสกอตจะอันตรายเฉียดตีให้เบอร์เซนจะกอดจังเมื่อหาได้บานเชียกอดเหมือนพร้อมสามปฏิญดูจะไว้แต่มีการลึกลายบอกปัวรอดทำเหมือนเยอะการเตรียมเตี้ยบอกขณะปะสังครุเฉียดจะจ้าครับเอาเยอะการเตรียมเตี้ยบอกไปชีพรอดหาได้มันเกิดมันจะตูเชียวชื่อรวมตะโบงยังกระตาปะหายชื่อกอดกึศหาการที่ประชุมสภาตะโบงนะหรือก็มันตอนโจประชุมสภากอดกึศหาดูปีนัดมุนไอ้ทางคณะปะสังครุเชียดนั่งรถตามกราวโจลฝีกราวไอ้จังต่อเตี้ยเลยพอตัวสปอตให้โจสภาไอ้จังเลยก็อัดกึศหาสถานพิบวิเขาขณีจังให้บานเชื่อมท่าไปช่างหนึ่งฉบับทอมจิตเอาไว้วิถีการปลายปลูวิถีการเรียนโซดเมรีในชื่อบอฟิซาวหนึ่งอันนั้นก็จะมิสอาจามชันมวยทอมเราบอกคณะปะจิจุนกึศหารุ่นพิโกโจบอลางมากรมศึกษาคอมนุ้ยลางไอ้ดอสเพียประชุมสเพียตะโบงคราวมันทำปฏิพิปรมาสัตคือจอบปัจจัยวิอัดโดยการหมุนอันนั้นคือมิสอาจามชันบ้านในท่าไหมที่สมานข้ออาการสมานข้อนั้นแต่ส่วนกรุณาตัวสั้นเบอร์นองสถานพิแบบนี้ไปให้จิกวันเหมือนรุ่นเรือนเชียงเปย์อันนั้นเรื่องมวยเรื่องที่ปีก็ก็มีหาจำชันมวยที่นาวเปย์แต่อัดบานโจประชุมสเพียยูอัดมีแผลคล้ายไปให้ชีพวกนั้นใบบาสามทีเนี่ยviệc cung tài cầm sạc kha rồi cả xóm lần si rồi mà cầm ná trôiไปจุ่มนี่วิอัดมีนเอาแขวต่างออกนั่งไงอันนั้นมิสอาจำชันที่ปีบานิท้าสมานข้อที่ปีสมานข้อที่ใบคือกดศึกษาได้แม้แต่อัดศึกษาเนี่ยศึกษาอมปีรัฐธรรมนูญศึกษาอมปีจะบับบอกชาวท่าตาบนเส้นที่คือมันโจเลยอยากไปผมมวยค่ายมาฉะนั้นอาโยกับไอ้สเปียนี่ตัวใจไอ้กระดาษปักเสียงบานเต้เราศึกษาต้องไปอัดบ้านเราอัดบ้านคือมีอาจารย์สันติใบได้สำคัญเนี่ยจงขอยเนี่ยเด็กๆยังเคยกดมีอาจารย์สันนั้นเถิดแต่เรียนกันนะป้าจีจุนมีอาจารย์สันสองท่าเพราะสันบางกันนะป้าซึ่งครูชื่อรีบจอมปัตตกรรมและโหดจังนะอย่างเฉินมาตัดเปียตัดได้คือมันนึกกันนะทอยเตาวันนี้มีอาจารย์สันไหมตัดมวยนู้คือหายเฉียด10,000ตัดขอยมาทิศมา20,000ตัดขอยมาทิศ40,000เพราะสันบางรีบจอมปัตตกรรมตรงไงที่ปูนใครแมกราทิศไงตัดทิศอันมาเรียนมากราบก่อนอันนั้นคือเชื่อมิสอาจารย์สัน
នៅពេលដែលទំហំប្រជាជនកាន់តែកើននៅពេលដែលប្រជាជនចាប់ផ្ដើម connect គ្នាបានផ្សារភ្ជាប់គ្នាអ្នកខាងក្រោមអ្នកជាតិអ្នកអន្តរជាតិរោងចក្រផ្សារភ្ជាប់មួយគ្រូបង្រៀនផ្សារភ្ជាប់មួយគណៈបកស្អិតទៅគឺគាត់ចាប់ផ្ដើមបង្ក្រាបតែម្ដងពីព្រោះបើអត់បង្ក្រាបគឺ connect គ្នាទូទាំងប្រទេសអាហ្នឹងគឺជា assumption ទី4ដែលខ្ញុំគិតឥឡូវគាត់ធ្វើ assumption មួយទៀតដែលខ្ញុំគឺធ្វើការសន្និដ្ឋានគាត់ធ្វើ assumption ថាម៉េចអ្នកឯងមិនចូលហើយខ្ញុំធ្វើកំណែតម្រង់6ខែបង្កើតក្រុមការងារ6ខែទៅមុខមើលតើវារីចម្រើនអីខ្ញុំថាគ្មានបានប្រយោជន៍អីច្រើនទេអញ្ចឹងកុំធ្វើ assumption ខុសឲ្យសោះគួរតែអញ្ជើញអ្នកដែលមានបទពិសោធន៍នៅក្នុងរដ្ឋាភិបាលជាពិសេសក្នុងចំណោមក្មេងៗបញ្ញវន្តនៅទីស្តីការក្រសួងនីមួយៗនឹងយកមកប្រជុំគ្នាឲ្យគាត់ធ្វើ assumption ជូនគណៈបព្វជិជនប្រសិនបើផ្អែកលើចិត្តគំនិតចាស់ដដែលនឹងគឺខ្ញុំគិតថានឹងមាន assumption រហូតហើយចុងក្រោយគឺនាំនាវាកម្ពុជានឹងឲ្យគ្រោះថ្នាក់តែម្ដងបាទអរគុណលោកមករយៈចុងក្រោយនេះក៏ដូចជារយៈពេលយូរណាស់មកហើយជាការកាត់សម្គាល់គឺឃើញថាគណៈបព្វជិជនកម្ពុជាគាត់ធ្វើដំណើរតាមលក្ខណៈបែបសពថ្ងៃហ្នឹងគឺគាត់ចាត់ទុកថាជាលក្ខណៈបែបប្រជាធិបតេយ្យនីតិរដ្ឋរបស់គាត់ប៉ុន្តែភាគច្រើនដែលគេមើលឃើញថាមិនមែនទេថាជាលក្ខណៈផ្ដាច់ការឬក៏កុម្មុយនីសអីអញ្ចឹងប៉ុន្តែមិនស្ដាប់គាត់ចេះតែយកលក្ខណៈបែបប្រជាធិបតេយ្យនីតិរដ្ឋហើយគាត់បានចោទទៅគណៈបក្សសង្គ្រោះជាតិនាំគ្នាធ្វើបាតកម្មដើរហែតាមផ្លូវអត់ប្រយោជន៍អត់ចូលប្រជុំសភាអីជាដើមអញ្ចឹងមួយទាមទារមតិរបស់ខ្លួនថាខ្លួននឹងធ្វើតាមបែបលក្ខណៈប្រជាធិបតេយ្យត្រឹមត្រូវមួយថាប្រច្រាស់ហើយមិនធ្វើមិនត្រឹមត្រូវទេសូមឲ្យធ្វើអញ្ចេះឬដើម្បីចូលនៅក្នុងកន្លងប្រជាធិបតេយ្យទៅវិញតែធ្វើម៉េចដើម្បីឲ្យមានការយោគយល់គ្នាទៅបានទោះបីជួបជុំគ្នាក៏ដោយប៉ុន្តែបើការទាមទារនឹងវាខុសគ្នាស្រឡះប៉ុន្តែគណៈបកប្រជាជនកម្ពុជាគណៈបកគ្រប់គ្រងអំណាចនឹងចង់ឲ្យមានភាពស្របច្បាប់ផ្នែកអន្តរជាតិដែរចំណុចហ្នឹងជាបញ្ហាសំខាន់ខ្ញុំមិនដឹងថាតើគណៈបកប្រជាជនគាត់កំពុងតែអនុវត្តនឹងហើយគាត់ថាគាត់ដើរកន្លងប្រជាធិបតេយ្យនឹងផ្អែកទៅលើនិយមន័យមួយណាផ្អែកទៅលើចំណុចណាខ្លះជាធម្មតាខ្ញុំចូលរួមក្នុងការវិយតម្លៃគេហៅថាយុទ្ធនៅក្នុងគម្រោងយុទ្ធធម៌ពិភពលោក World Justice Project អំពីនីតិរដ្ឋប្រទេសនីមួយៗនៅក្នុងនោះមានប្រទេស100ជាងដែលចូលរួមវិយតម្លៃហើយប្រទេសកម្ពុជានឹងចាប់ផ្ដើមវិយតម្លៃតាំងពីឆ្នាំ2010ខ្ញុំចូលរួម2009 2010 2011 2012និង2013គេវិយតម្លៃនីតិរដ្ឋនឹងមាន8ចំណុចធំសំខាន់ហើយក្នុងមួយចំណុចនោះមានសំណួររាប់រយដើម្បីធ្វើការវិយតម្លៃថាតើប្រទេសនឹងប្រទេសនីតិរដ្ឋអត់ចំណុចទី1គឺគេហៅថា fundamental rights ប្រទេសនីតិរដ្ឋតតែយើងគោរពសិទ្ធិជាមូលដ្ឋានរបស់ប្រជាពលរដ្ឋឥឡូវនេះគ្មានទេគឺ0កាលពីមុនបានប្រហែលជា3កន្លះអីក្នុងបន្ទុក10ឥឡូវនេះគឺថយច្រើនហើយគេ fundamental rights នឹងរឿងទី2គេហៅថា open government រដ្ឋាភិបាលមួយបើកចំហព័ត៌មានក៏បើកចំហថែមទាំងដាក់ច្បាប់រឹតបន្តឹងមួយទៀតជួបជុំគ្នា10នាក់អត់បានអត់ឲ្យបាតកម្មកោតកម្មទៀតមានន័យថាម៉េច close government កាលមុនបានបន្ទុក3ទៅ4ទេនៅក្នុងចំណោម10ឥឡូវហ្នឹងវាសឹងរមួយមិនឃើញមានរឿងអីដែលយើងនិយាយថាយើងនឹងជាប្រទេសនីតិរដ្ឋល្អទី3គឺគេហៅថា limited government power អំណាចរបស់រដ្ឋាភិបាលហ្នឹងត្រូវមានដែនកំណត់អត់ជាន់លើអំណាចសភាអត់ជាន់លើអំណាចរាជរដ្ឋាភិបាលទេឥឡូវហ្នឹងមិនត្រឹមតែជាន់លើអំណាចសភាឬមួយក៏តុលាការទេគឺគ្រប់គ្រងទាំងស្រុងនៅក្នុងប្រទេសទាំងមូលតែម្ដងមិនត្រឹមរដ្ឋាភិបាលទេមនុស្សម្នាក់ពីរនាក់ទៅទៀតអាហ្នឹងគឺយើងវាយតម្លៃនីតិរដ្ឋយ៉ាងដូចម្ដេចហើយ absence of corruption បានន័យថាអត់មានអំពើពុករលួយហើយយើងខ្ពស់ជាងគេបន្ទុកឡើងទៅទៀតបន្ទុកខាងអាក្រក់ហ្នឹងមួយទៀតគេហៅថា civil justice បានន័យថាយុត្តិធម៌ជនស៊ីវិលអត់មានសោះដោយសារអីគឺតុលាការរបស់យើងមិនឯករាជ្យបាញ់សម្លាប់ចាប់ដាក់គុកធ្វើបាបគេនៅពេលដែលគេតវ៉ាដោយសន្តិវិធីមួយទៀតគេហៅ criminal justice បើសិនអ្នកណាប្រព្រឹត្តបទអក្រិតអត់មាននីតិរដ្ឋភាពហើយយើងខ្ពស់បំផុតនីតិរដ្ឋភាពរឿងច្រើនដែលខ្ញុំចង់លើកឡើងដូចជា social order security បានន័យថាមានសន្តិភាពសង្គមមានសន្តិសុខសន្តិភាពសង្គមកាលពីវាយតម្លៃឆ្នាំ2011 2012បានបន្ទុក7ក្នុងចំណោម10ខ្ពស់ជាងគេបំផុតក្នុងចំណោម8ចំណុចហ្នឹងប៉ុន្តែឥឡូវនេះគឺធ្លាក់នៅតែក្រោម5មីបន្ទុកហ្នឹងបានន័យថាអត់ដល់មធ្យមភាពផងអញ្ចឹងសូចនាករ
ចំណុចទាំង8ដែលគេវាតម្លៃនីតិរដ្ឋហ្នឹងមិនបានមធ្យមភាពទេអញ្ចឹងគាត់ថាដើរទៅនីតិរដ្ឋយ៉ាងដូចម្ដេចខ្ញុំមិនដឹងថាតើគាត់វាតម្លៃតាមចំណុចទាំងអស់ហ្នឹងដែរអត់ទេហើយគាត់បានអាននិយមន័យនឹងច្បាស់លាស់ទេហើយគាត់ធ្លាប់ធ្វើអង្កេតនិយាយអំពីនីតិរដ្ឋហ្នឹងទេគាត់ធ្លាប់ធ្វើសិក្សាស្រាវជ្រាវវាតម្លៃអំពីស្ថានភាពនីតិរដ្ឋនៅស្រុកខ្មែរទេខ្ញុំគិតថាប្រហែលជាអត់ដែលវាតម្លៃទៀតក៏មិនដឹងអាហ្នឹងឯងដែលយើងត្រូវតែមានការចាប់អារម្មណ៍ហើយយើងចេះតែនិយាយថាបានហើយថានឹងមាត់มันមានលេខมันមានការសិក្សាស្រាវជ្រាវច្បាស់លាស់បាទប៉ុន្តែកន្លងមកថាតាមស្ថាប័នណាមួយដែលអាចនិយាយតម្លៃអំពីការគោរពសិទ្ធិមនុស្សលទ្ធិប្រជាធិបតេយ្យការគោរពនីតិរដ្ឋអីអញ្ចឹងមានស្ថាប័នអន្តរជាតិឬអង្គការសង្គមស៊ីវិលជារួមមានស្ថាប័នអន្តរជាតិដោយសហការជាមួយនឹងរដ្ឋាភិបាលហើយនិងអង្គការសង្គមស៊ីវិលឧទាហរណ៍សេរីភាពបច្ចេកមតិអី Freedom House គាត់ធ្វើការសិទ្ធិក្នុងការទទួលព័ត៌មានអីគឺអង្គការ Freedom House ហើយដូចជានីតិរដ្ឋហ្នឹងគឺ World Justice Project ជាស្ថាប័នមួយដែលធ្វើការវិតម្លៃរៀងរាល់ឆ្នាំគ្រប់ប្រទេស Corruption Index អីហ្នឹងគឺតែអាប់សង់នៃអង្គើពុករលួយអីគឺ TI អង្គការតម្លាភាពកម្ពុជានឹងមានអង្គការជាច្រើនទៀតវិតម្លៃហើយកាលណាគេធ្វើការវិតម្លៃគេតែងតែយកស្តង់ដារអន្តរជាតិមកវិតម្លៃហើយយើងនៅត្រឹមណាបើយើងក៏លេខទៅមើលស្តង់ដារហើយបានបន្ទុកប្រមាណមាន index ប្រមាណអាហ្នឹងគេអាចមើលហើយរដ្ឋាភិបាលគួរតែចូលរួមចំណែកជួយជ្រុំជ្រែងធ្វើអាហ្នឹងដើម្បីឲ្យដឹងថាខ្លួននៅកន្លែងណាឥឡូវសួរគាត់មើលថាតើគាត់នៅកន្លែងណាគាត់ឆ្លើយរួចទេហើយនៅកន្លែងណាហ្នឹងផ្អែកទៅលើស្អីខ្លះអត់ដឹងទេចឹងអាហ្នឹងបានយើងត្រូវមើលទាំងអស់ហ្នឹងដូចនីតិរដ្ឋអីយើងគិតពីច្បាប់យើងបានច្រើនមែនចំនួនហ្នឹងតែច្បាប់ហ្នឹងស្តង់ដារអត់ច្បាប់ហ្នឹងឆ្លុះបញ្ចាំងសេចក្តីត្រូវការរបស់ប្រជាពលរដ្ឋអត់ហើយច្បាប់ប្រមាណភាគរយដែលអនុវត្តច្បាប់ប្រមាណភាគរយបង្កើតឲ្យអត់អនុវត្តមិនដែរហើយច្បាប់ប្រមាណភាគរយដែលអនុវត្តបានតិចតួចប្រមាណភាគរយដែលអនុវត្តបានច្រើនគាត់អត់នឹងមានការសិក្សាស្រាវជ្រាវអញ្ចឹងប៉ុណ្ណឹងអញ្ចឹងគាត់មិនអាចឆ្លើយថាតើប្រទេសកម្ពុជានៅកន្លែងណាទេប្រសិនបើគាត់មិនមើលទិន្នន័យនៃការសិក្សាស្រាវជ្រាវរបស់ស្ថាប័នអន្តរជាតិជាទូទៅដែលគេទទួលស្គាល់នៅលើពិភពលោកមិនទៅជាង100ប្រទេសទេដែលស្ថាប័នទាំងអស់នោះធ្វើក្នុងមួយឆ្នាំបាទប៉ុន្តែរាល់ការលើកឡើងរបស់មន្ត្រីគ្រប់គ្រងអំណាចនេះនឹកស្មានថាប្រជាពលរដ្ឋមានការយល់ដឹងមានកម្រិតទាបនៅឡើយដូច្នេះគាត់បាននិយាយពីប្រជាធិបតេយ្យគ្រប់នីតិរដ្ឋជាប់មាត់ទាំងអ្នកនាំពាក្យគ្រប់ស្ទើរតែគ្រប់ក្រសួងហើយអញ្ចឹងហាក់ដូចជាមិនឲ្យតម្លៃទៅលើពលរដ្ឋខ្មែរវិពលរដ្ឋខ្មែរក៏ឥឡូវគាត់បានដឹងយល់អំពីតម្លៃប្រជាធិបតេយ្យនិងកុម្មុយនីសប្រជាធិបតេយ្យយកពលរដ្ឋជាធំប៉ុណ្ណាហេតុអីបានមិនយកពលរដ្ឋជាធំតែពលរដ្ឋធ្វើផាតកម្មតវ៉ាអីបានដៃទៅទាមទារអហិង្សាទៅជាដាក់សម្ពងលើគាត់វិញអាហ្នឹងវាជាកំហុសមួយអាហ្នឹងគឺរដ្ឋាភិបាលក្រសួងនីមួយគណៈបព្វជិជនកំពុងតែធ្វើការសន្និដ្ឋានខុសមួយទៀតជាចុងក្រោយថា misassumption មួយទៀតគាត់ស្មានថាប្រជាជនឥឡូវនេះដូចប្រជាជនពី10ឆ្នាំមុនគាត់ស្មានថាយុវជនឥឡូវនេះដូចយុវជន10ឆ្នាំមុនគាត់ស្មានតែការយល់ដឹងរបស់ប្រជាជនឥឡូវនេះគឺគាត់អាចធ្វើអ្វីបានផ្សេងចិត្តប្រជាជនឥឡូវនេះគឺចាប់ផ្ដើមដំបូងឡើយគឺផ្លាស់ប្ដូរនៅចំណេះដឹងតែម្ដងគាត់យល់តែម្ដងយល់ពីយន្តការការបោះឆ្នោតយល់ពីយន្តការក្រុមប្រឹក្សាធម្មនុញ្ញសភាអង្គព្រះមហាក្សត្រច្បាប់រដ្ឋធម្មនុញ្ញដំណោះស្រាយនយោបាយការអភិវឌ្ឍសេដ្ឋកិច្ចសង្គមគិច្ចអីគាត់ចាប់ផ្ដើមយល់តែម្ដងអាហ្នឹងរឿងមួយរឿងទី2គាត់ចាប់ផ្ដើមយល់ហើយគាត់ចាប់ផ្ដើមធ្វើសកម្មភាពបានន័យថាដូរអាកប្បកិរិយាដូរការប្រព្រឹត្តពីមិននិយាយមកនិយាយដូរការប្រព្រឹត្តពីការនៅស្ងៀមស្ងាត់មកជជែកដូរការប្រព្រឹត្តពីការនៅម្នាក់ឯងមកជជែកជាជំដូរការប្រព្រឹត្តពីការមិនស្ដាប់វិទ្យុសោះនាំគ្នាស្ដាប់វិទ្យុនាំគ្នាមើលគេហទំព័រ Facebook ប្រព័ន្ធសង្គមប្រព័ន្ធផ្សព្វផ្សាយទូលំទូលាយ mass media ជាដើមឡាអញ្ចឹងចាប់ផ្ដើមឥឡូវនេះប្រជាពលរដ្ឋចេះដឹងច្រើនជាងមន្ត្រីរាជការចេះដឹងច្រើនជាងបញ្ញវន្តចេះដឹងច្រើនជាងអ្នកនយោបាយខ្ញុំដើរជួបប្រជាពលរដ្ឋច្រើនណាស់គាត់ដឹងថាអ្នកនយោបាយនេះនិយាយខុសនិងនិយាយត្រូវគាត់ដឹងថាប្រធានគណៈបកនេះនិយាយខុសនិយាយត្រូវគាត់ដឹងថាអង្គការនេះនិយាយខុសនិយាយត្រូវគាត់ដឹងថាអ្នកណាភូតគាត់អ្នកណានិយាយត្រង់គាត់ដឹងថាអ្នកវិភាគនេះពេលនេះនិយាយលំអៀងពេលនេះនិយាយអត់លំអៀងពេលនេះនិយាយចេះដឹងពេលនេះនិយាយភ្លើគាត់ដឹងហ្មង
ហើយគាត់ដឹងថាអ្នកនេះនិយាយត្រូវអ្នកនេះនិយាយខុសគឺគាត់បញ្ញាជាងយើងឆ្ងាយណាស់ពីព្រោះអីគាត់មិនប្រកែកនិយាយតែគាត់ប្រកែកស្ដាប់គាត់មិនប្រកែកនិយាយតែគាត់ប្រកែកវិភាគគាត់មិនប្រកែកនិយាយប៉ុន្តែគាត់សន្និដ្ឋានលើស្ថានភាពសង្គមច្បាស់ជាងអ្នកនយោបាយអញ្ចឹងចាប់ពីពេលនេះទៅប្រសិនបើធ្វើនយោបាយបោកប្រាស់បើធ្វើនយោបាយប្រជាពិធដ្ឋគឺហួសសម័យហើយគឺតលតែនិយាយត្រង់និយាយពិតហើយផ្អែកទៅលើព័ត៌មានដែលជាលក្ខណៈវិទ្យាសាស្ត្រអានឹងបានអាចទៅផ្សព្វផ្សាយទៅនិយាយចេញមកនិយាយតាមវិទ្យុចេញមកនិយាយតាមទូរទស្សន៍ហើយចេះតែនិយាយអត់មានហេតុផលអីត្រឹមត្រូវគឺគាត់ដឹងហ្មងបាទនេះខ្ញុំសូមបាទប៉ុន្តែកត្តាអីខ្លះដែលធ្វើឲ្យប្រជាពលរដ្ឋយល់ដឹងច្រើនជាងមុនដែលគណៈប្រជាជនកម្ពុជានឹកស្មានថាមិនដល់ថ្នាក់នឹងសោះពីព្រោះយើងក៏លេចទៅមើលវិស័យអប់រំវិញវិស័យអប់រំគឺត្រូវបានគេវាយតម្លៃឲ្យថាមិនមានគុណភាពទេតាក់ទងទៅនឹងវិស័យអប់រំនេះជាដើមតែមានកត្តាអីខ្លះដែលធ្វើឲ្យពលរដ្ឋគាត់យល់ដឹងឥឡូវហ្នឹងគឺថាមានពលរដ្ឋនៅតាមទីប្រជុំជនគាត់បានមើលតាមប្រព័ន្ធអន្តរបណ្ដាញ Facebook ឬក៏ស្ដាប់ព័ត៌មានតាមអ៊ីនធឺណិតអីបច្ចេកវិទ្យាប៉ុន្តែពលរដ្ឋនៅតាមជនបទអីផ្សេងៗទៀតនោះគាត់មានការយល់ដឹងមិនចាញ់នឹងពលរដ្ឋនៅទីក្រុងដែរមួយចំនួនធំខ្ញុំសូមលើកឡើង5ចំណុចមានច្រើនចំណុចដែលធ្វើឲ្យប្រជាពលរដ្ឋមានការយល់ដឹងកែប្រែការប្រព្រឹត្តច្បាស់លាស់របៀបនេះទី1គឺដោយសារតែសកម្មភាពរបស់ប្រព័ន្ធផ្សព្វផ្សាយកាន់តែច្រើនទៅហើយប្រព័ន្ធផ្សព្វផ្សាយមានគ្រប់ជ្រុងមានគ្រប់គ្រងរដ្ឋាភិបាលគ្រប់គ្រងគណៈបព្វប្រឆាំងនិងប្រព័ន្ធផ្សព្វផ្សាយឯករាជ្យកន្លែងហ្នឹងគឺគាត់អាចចាប់យករូបភាពបានគ្រប់ហើយគាត់ចេះវិភាគតែម្ដងអាហ្នឹងរឿងមួយរឿងទី2ដោយសារតែចំនួននយោបាយនៅពេល93 98 2003 2008ហើយនិង2013នេះនៅពេលដែលមានចំនួនគឺមានការជជែកគ្នាដល់មានការជជែកគ្នាគឺផុសចេញតែម្ដងគេហៅថាព្យុះគំនិតចេញតែម្ដងកាលណាព្យុះគំនិតបាចទៅលើសាធារណជនចាប់បានអានឹងកត្តាទី2កត្តាទី3គឺដោយសារតែការរីកចម្រើននៃប្រព័ន្ធបច្ចេកវិទ្យាជា iPhone គាត់អាចមើលព័ត៌មានគាត់អាចចាប់ព័ត៌មានបានទូរស័ព្ទsmart យើងហ្នឹងsmartphone យើងហ្នឹងគឺអាចចាប់បានគ្រប់ទីកន្លែងហ្មងហើយការរីកចម្រើនប្រព័ន្ធផ្សព្វផ្សាយប្រព័ន្ធសង្គមគឺ Facebookឥឡូវរីកចម្រើនមែនតើហើយក្មេងៗភាគច្រើនមើល Facebook តាំងពីតូចទោះបីជាអត់ទាន់មាន Facebook ក៏កុហកអាយុថា18ឆ្នាំបង្កើត Facebook មើលដែរអាហ្នឹងគឺកត្តាទី3កត្តាទី4គឺដោយសារអីគឺសកម្មភាព NGO ជាង 3000 NGO នោះយ៉ាងហោចណាស់ក៏មាន 1000 ជាងដែរដែល NGO មានសកម្មភាព NGO នឹងគ្រប់ដណ្ដប់គ្រប់ភូមិគ្រប់ស្រុកគ្រប់ឃុំហើយធ្វើសកម្មភាពបំផុសប្រជាពលរដ្ឋឲ្យចូលរួមបញ្ចេញមតិហើយរឿងមួយទៀតរដ្ឋាភិបាលនឹងឯងជាមួយនឹងអង្គការក្រៅរដ្ឋាភិបាលមួយក្រសួង4ក្រសួងទំនាក់ទំនងរដ្ឋសភាប្រតិភិក្រសួងព័ត៌មានក្រសួងមហាផ្ទៃនិងក្រសួងកាងារខាងផ្នែកក្រមឧស្សាហ៍អាជ្ញាកណ្ដាលទទួលលុយពី World Bank ហើយនិង OSAID ហើយនិង NGO 21គឺអនុវត្តនៅគម្រោងអភិបាលកិច្ចល្អហ្នឹងបំផុសឲ្យប្រជាជនចេះស្ដាប់ចេះទទួលព័ត៌មានចេះចូលរួមនៅពេលដែលប្រជាជនចូលរួមក្រឹកក្រែងផលស្រាប់តែចាប់ផ្ដើមខ្លាចប្រជាពលរដ្ឋវិញអាហ្នឹងមិនទាន់ត្រឹមត្រូវទេចំណុចចុងក្រោយគឺកត្តាពេលវេលាពីព្រោះតាំងពី93រហូតមកដល់ឥឡូវគឺចង់មិនចង់ប្រជាពលរដ្ឋយើងគឺចាស់ទុំគេហៅ maturity កាលណាចាស់ទុំខាងព័ត៌មានគឺព័ត៌មានគាត់អាចចាប់បានអាហ្នឹងដែលជាជួយគ្នាហើយកត្តាផ្សេងទៀតដូចជាចលនាប្រជាពលរដ្ឋកាលមុនប្រជាពលរដ្ឋនៅតំបន់ដាច់ស្រយាលនៅតំបន់ភ្នំអត់បានទទួលព័ត៌មាននេះទេនៅពេលដែលគាត់វេទនាគាត់ចំណាក់ស្រុកមកភ្នំពេញទៅប៉ោយប៉ែតទៅថៃទៅម៉ាឡេទៅកូរ៉េគាត់ចាប់ផ្ដើមរស់នៅរបៀបជុំគ្នាគាត់ចាប់ផ្ដើមរស់នៅរបៀបជាគេហៅថា lifestyle របស់គាត់ដូរគាត់ជជែកគ្នាគាត់ពិភាក្សាគ្នាបើគាត់អត់មានទូរស័ព្ទគាត់មើលទូរស័ព្ទគ្នាហើយគាត់ share ចែករំលែកព័ត៌មានគ្នាទៅវិញទៅមកកត្តាទាំងអស់ហ្នឹងហើយដែលធ្វើឲ្យប្រជាពលរដ្ឋយល់ដឹងអំពីស្ថានភាពនយោបាយសេដ្ឋកិច្ចសង្គមវប្បធម៌និងស្ថានភាពទូទៅទាំងជនបទទាំងតំបន់ដាច់ស្រយាលខេត្តជាតិនិងទូទាំងពិភពលោកតែម្ដងបាទយោងតាមការយល់ដឹងចេះដឹងរបស់ពលរដ្ឋហ្នឹងហើយទើបធ្វើឲ្យមានការបះបោរធ្វើបាតកម្មអហិង្សាទាមទាររលក្ខខណ្ឌនេះលក្ខខណ្ឌនោះហ្នឹងប៉ុន្តែខាងរដ្ឋាភិបាលមិនបានធ្វើអ្វីដែលជាការទាមទាររបស់ពលរដ្ឋទេទាំងកម្មករទាំងបងប្អូនពលរដ្ឋអ្នកស្រុកពីចម្ងាយក៏ដោយគឺបានត្រឹមតែប្រើហិង្សាទៅវិញចំណុចនេះថាតើដំណោះស្រាយអត់មានប៉ុន្តែដំណោះស្រាយប្រើហិង្សាមានទៅលើពួកគាត់ថាតើវាអាច
ធ្វើឲ្យមានការឈឺចាប់កាន់តែច្រើនទៀតទេបើសិនជាគាត់នៅតែបង្ក្រាបយ៉ាងចាស់ដៃបែបនេះចឹងការប្រើធម៌ក្តៅការប្រើអំពើហិង្សាដើម្បីបង្ក្រាបដើម្បីបំបិទមាត់ដើម្បីបំបិទតិចអ្នកដតីខ្ញុំគិតថាបានតែមួយរយៈទេប៉ុន្តែរយៈពេលយូរគឺអត់បានទេបញ្ហាសង្គមទាំងឡាយយើងចង់បិទបាំងយើងចង់បំភ្លេចចោលយើងចង់គ្របដណ្ដប់ឲ្យទុកឲ្យបញ្ហាហ្នឹងវាដោះស្រាយខ្លួនឯងមិនអាចទៅរួចដោយលើកមុនទេព្រោះបញ្ហាហ្នឹងវាទុំជោជារួមបើសិនជាយើងគិតថាស្វាយហ្នឹងវានៅខ្ចីយើងទុកមួយរយៈទៅវាចាស់ប៉ុន្តែឥឡូវស្វាយហ្នឹងវាចង់ទុំជោហើយអញ្ចឹងវាចង់ជុះហើយអញ្ចឹងយើងអាចទុកបញ្ហាទាំងអស់ហ្នឹងបានទៀតទេខ្ញុំឃើញមានភាពមិនឆ្លាតមួយទាក់ទងរឿងការតោងប្រព័ន្ធសង្គមបើសិនជាខ្ញុំរដ្ឋាភិបាលវិញខ្ញុំតោងប្រព័ន្ធសង្គមបានទាំងអស់តោងប្រព័ន្ធសហជីពឲ្យមកនៅខាងគណៈបព្វជិជនតោងប្រព័ន្ធ NGO ឲ្យមកនៅខាងគណៈបព្វជិជនតោងប្រព័ន្ធសហគមន៍ឲ្យមកនៅខាងគណៈបព្វជិជនបើខ្ញុំជារដ្ឋាភិបាលខ្ញុំតោងបានទាំងអស់ប៉ុន្តែតើយើងដូរអត់ប្រឆាំងនឹងច្បាប់ធម្មជាតិទេយើងដូរអាកប្បកិរិយាដូររបៀបទំនាក់ទំនងដូររបៀបគ្រប់គ្រងដូររបៀបធ្វើការខ្ញុំឧទាហរណ៍មួយបើខ្ញុំវិញខ្ញុំរៀបចំហៅប្រធានសហជីពទាំងអស់និងសកម្មជនសហជីពទាំងអស់នៅកម្មករនឹងមកធ្វើវេទិកាសាធារណៈមួយមាននាយករដ្ឋមន្ត្រីមានរដ្ឋមន្ត្រីក្រសួងការងារក្រសួងអង្គកិច្ចមកធ្វើជាវិក្កាមខ្ញុំយកអ្នកសម្របសម្រួលឯករាជ្យមួយខ្ញុំយកអ្នកកត់ត្រា10នាក់ឲ្យធ្វើវេទិកាសាធារណៈឲ្យគាត់និយាយឲ្យអស់អ្វីដែលគាត់ចង់បានហើយឲ្យគាត់និយាយផងដែរថាតើបើចង់បានអញ្ចឹងត្រូវធ្វើមិនប្រមូលចិត្តគំនិតទាំងអស់ហ្នឹងយើងចាប់ផ្ដើម design បានន័យថាចាប់ផ្ដើមបង្កើតនៅយុទ្ធសាស្ត្រដើម្បីឆ្លើយតបហើយអ្នកណាអ្នកឆ្លើយតបសហជីពទាំងអស់ហ្នឹងអ្នកឆ្លើយតបកម្មករហ្នឹងអ្នកឆ្លើយតបប្រធានរោងចក្រហ្នឹងសមាគមរោងចក្រកាដេហ្នឹងអ្នកឆ្លើយតបក្រសួងអ្នកឆ្លើយតបខ្ញុំរុញបញ្ហានឹងមួយទី2បើខ្ញុំចង់តោងប្រព័ន្ធសង្គមស៊ីវិលហៅប្រធានអង្គការទាំងអស់ទាំង 3000 នាក់នឹងយ៉ាងហោចណាស់មក 2000 នាក់មកធ្វើកិច្ចប្រជុំពិភាក្សាវេទិកាសាធារណៈហ្មងតើប្រព័ន្ធសង្គមស៊ីវិលចង់បានអីហើយធ្វើទៅជួបប្រទះនឹងបញ្ហាអីឲ្យលើកឡើងទាំងអស់ចាត់តាំងអ្នកកត់ត្រាដល់ជំនាញចាត់តាំងអ្នកធ្វើរបាយការណ៍ដល់ជំនាញហើយពិភាក្សាមិនមែនតែបញ្ហាទេពិភាក្សារឿងយុទ្ធសាស្ត្រពិភាក្សារឿងធនធានដើម្បីដោះស្រាយអ្វីដែល NGO ទាំងអស់នឹងលើកឡើងព្រមទាំងខ្ញុំនឹងឲ្យថវិកាទៅ NGO នឹងមួយឆ្នាំប្រមាណ%នៃថវិការដ្ឋដើម្បីឲ្យគាត់ទៅឆ្លើយខ្លួនឯងតែម្ដងអ្វីដែលគាត់លើកឡើងខ្ញុំតោងបានទាំងអស់បើសិនជាឲ្យខ្ញុំធ្វើតោងបានទាំងគុំប៉ុន្តែគាត់មិនសហជីពតវ៉ាគាត់ថានេះអានឹងពួកប្រឆាំងនេះកុំរាប់រវា NGO តវ៉ាលើកឡើងរិះគន់ថា NGO នឹងពួកប្រឆាំងដល់ចុងក្រោយពួកប្រឆាំងអស់លីងមកប្រទេសហើយចុងក្រោយលទ្ធផលចឹងមែនគាត់ consider គាត់ចាត់ទុកថាពួកប្រឆាំងវាចុងក្រោយបើសិនជាមិនមែនរបស់អញឬរបស់គេចឹងអស់លីងមកសង្គមតែម្ដងអានេះតើតមានឆន្ទៈខ្ពស់សម្រាប់មេដឹកនាំតើមានឆន្ទៈមិនអាចតោងបានហើយទៅបើមេដឹកនាំអត់ឆន្ទៈផងអាងទៅលើការបង្ក្រាបអ្នកដែលស្និទ្ធនឹងខ្លួនចុះទៅបង្ក្រាបពួកដូចមួយរយៈកន្លងមកអញ្ចឹងថាធ្វើមិនឲ្យមានឆន្ទៈនោះខ្ញុំឧទាហរណ៍មួយរបៀបធ្វើថ្មីខ្ញុំឧទាហរណ៍មីងលក់នំបញ្ចុកបើឲ្យគាត់មក design គាត់ឲ្យមកបង្កើត hamburger មក hot dog អីទៅគាត់មិនចេះទេចឹងតើយើងប្រើអ្នកជំនាញខាងបង្កើត hot dog ហ្នឹងហើយអ្នក design អា pizza hot dog hamburger ហ្នឹងបើឲ្យគាត់ទៅ design ផាក់ឡូវអីជ្រូកអីក៏អត់ចេះដែរតើយកអាហ្នឹងចឹងហើយបានជា John Kennedy នៅទសវត្សរ៍ទី60គាត់ចង់អភិវឌ្ឍប្រទេសអាមេរិកឲ្យជឿនលឿនហើយជំនាន់ហ្នឹងជឿនលឿនមែនទែនគឺគាត់ប្រមូលធនធានមនុស្សហ្នឹងយកមកបង្កើតជាយុទ្ធសាស្ត្រដើម្បីឆ្លើយតបអានេះយកខួរក្បាលតែមនុស្សម្នាក់យកមកឲ្យដឹកនាំមកប្រទេសយកខួរក្បាលតែមនុស្សមួយក្រុមយកមកឲ្យ design មកប្រទេសបើយកអញ្ចឹងគឺយើងបានហូបតែនំបញ្ចុកហ្នឹងព្រោះយើងយកអ្នកជំនាញនំបញ្ចុកយកមកធ្វើយើងយកអ្នកជំនាញចាក់បញ្ឆៅមកធ្វើគាត់ចេះធ្វើតែបញ្ឆៅហ្នឹងគាត់មានតែចេះធ្វើកាទៀវទៅឲ្យធ្វើកាទៀវក៏ធ្វើអត់ឆ្ងាញ់ដែរចង់បានដូចតែខ្ញុំនិយាយតលរោអ្នកដែលប្លែកហ្នឹងបានវាបានប្លែកតែបើរោអ្នកដដែលបានដដែលហើយជាពិសេសអ្នកដដែលចង់អភិរក្សចង់ថែរក្សាអ្វីដែលខ្លួនធ្វើណាមិនចង់សម្លាប់អ្វីដែលខ្លួនធ្វើហើយធ្វើថ្មីទេមានតែអ្នកថ្មីទេអញ្ចឹងបានប្រព័ន្ធ UN UNDP UNICEF ទោះបីអ្នកឯងមកជា Resident Coordinator UN នៅស្រុកខ្មែរហ្នឹងមកតែ4ឆ្នាំគេចាប់ផ្ដើមពិនិត្យមើល8ឆ្នាំគឺគេដូរភ្លាមជួនកាល4ឆ្នាំគេដូរភ្លាមទោះអ្នកឯងល្អមិនក៏ដោយអ្នកឯងស្គាល់ស្ថានភាពប្រទេសជាតិខ្មែរក៏ដោយអ្នកឯងសហការមួយរដ្ឋាភិបាលបានល្អក៏ដោយគេថាអ្វីដែលអ្នកឯង design 4ឆ្នាំហ្នឹងអស់ហើយអ្នកឯងចេញទៅក៏បានដែរពីព្រោះអ្នកនៅខាងក្រោមគេចេះធ្វើអស់អញ្ចឹងគេយកមនុស្សថ្មីមួយទៀតដែលមានគំនិតថ្មីដែលមាន
ការផ្ដួចផ្ដើមថ្មីដើម្បីឆ្លើយតបទៅនឹងបញ្ហាសង្គមហើយបើយើងរដ្ឋមន្ត្រីតាំងពី79ឥឡូវនៅតែរដ្ឋមន្ត្រីហ្នឹងនឹកឃើញធ្វើស្អីនឹកឃើញតែដដែលហ្នឹងបាទអរគុណលោកកែមលីដែលសារទៅពេលវេលាយើងអស់ម៉ោងហើយសូមផ្ដល់ឱកាសជាចុងក្រោយលោកនាងបានស្ដាប់ហើយថាដើម្បីធ្វើការផ្លាស់ប្ដូរឬក៏តោងយកនៅលក្ខណៈបែបប្រជាធិបតេយ្យតើតែផ្លាស់ប្ដូររបៀបដឹកនាំឬក៏ផ្លាស់ប្ដូរមេដឹកនាំតែម្ដងប៉ុន្តែយើងមិនព្រមផ្លាស់ប្ដូរសោះឥឡូវមានអីជាការផ្ញើសារចុងក្រោយទៅអ្នកនយោបាយក៏ដូចជាពលរដ្ឋនៅដំណាក់កាលជាប់កាំងនយោបាយនេះលោកបាទខ្ញុំសូមផ្ដាំផ្ញើទៅរាជរដ្ឋាភិបាលគណៈបព្វជិជនបញ្ញវន្តនៅក្នុងគណៈបព្វជិជនក្មេងៗមានច្រើនណាស់សូមមេត្តាឲ្យមានការចូលរួមធ្វើកិច្ចការសង្គមការពារសង្គមឲ្យមានការពិភាក្សាជាមួយនឹងក្មេងៗបញ្ញវន្តបញ្ញានៅក្នុងគណៈបព្វជិជននឹងច្រើនណាស់ហើយគួរតែមានការផ្លាស់ប្ដូរប្រើប្រាស់យន្តការក្មេងៗដែលមានចំណេះដឹងខ្ពស់នឹងសម្រាប់ទៅដឹកនាំប្រទេសកុំប្រើប្រាស់នៅគំនិតដដែលសម្រាប់ទៅដឹកនាំប្រទេសមិនជឿនលឿនទេគួរតែរកគំនិតថ្មីរកយុទ្ធសាស្ត្រថ្មីរកវិធីសាស្ត្រថ្មីសម្រាប់ទៅជួយប្រទេសជាតិយើងអានឹងបានអរគុណលោកកំណៃពេលវេលាយើងអស់ហើយសូមបញ្ចប់ការពិភាក្សាតែប៉ុណ្ណេះហើយយើងសង្ឃឹមថានឹងគឺការពិភាក្សាបន្តទៀតទៅនឹងប្រធានបទច្រើនដែលយើងនឹងក្រុងពិភាក្សានៅសប្តាហ៍ក្រោយៗទៀតនោះជំរាបលាសូមអរគុណ